បណ្ឌិតពូគ្រីសម្ដេចព្រះសង្ឃមហាសង្ឃរាជគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតខ្ញុំមកកណាសូមសក្ការថ្វាយបង្គំសម្ដេចព្រះជាគណៈព្រះនគរខេត្តទាំងពីរគណៈព្រះមន្ត្រីសង្ឃព្រះគ្រូចារិកាព្រះធរានុធរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមគោរពអាយដាមខេងហងហួនរដ្ឋលេខាធិការ ក្រសួងធម្មការនិងសាសនានិងជាតំណាងឯកឧត្តមចាយបរិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាជាទីគោរពឯកឧត្តមលោកជំទាវលោកស្រីធានមន្ទីរអង្គភាពមន្ត្រីរាជការលោកតាជីលោកយាជីពុទ្ធសាសនិកឧត្តមនិងអង្គពិធីទាំងមូលជាទីគោរពនិងទីស្រឡាញ់រាប់អានទូលព្រះបង្គំខ្ញុំប្រកាសណាក្នុងនាមរដ្ឋបាលខេត្តបាត់ដំបងពិតជាមានកិត្តិយសប្រកបដោយបេតិកសពដ៏ក្រៃលែងដែលបានទទួលស្វាគមន៍ព្រះវត្តមានជាទីសក្ការៈដ៏ខ្ពង់ខ្ពស់សម្ដេចព្រះអភិសិរេសុគធាមហាព្រះសង្ឃរាជធិបតីប្រទេសប្រទេសបណ្ឌិតបុត្រីសម្ដេចព្រះមហាសង្ឃរាជគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាដ៏កក់ក្ដៅក្នុងពិធីបើកការផ្សព្វផ្សាយខ្លឹមសារអនុស្សវចរៈមហាសន្និបាតនិងព្រះសង្ឃទូទាំងប្រទេសលើកទី32ក្នុងខេត្តបាត់ដំបងប្រកបដោយសេចក្តីជ្រះថ្លានិងមានអត្ថន័យជ្រាលជ្រៅក្រៃលែងក្នុងឱកាសនេះទូលព្រះបង្គំខ្ញុំប្រកាសណាសូមការញ្ញាតទូថ្វាយពិតប្រកេននិងជម្រាបជូនថាខេត្តបាត់ដំបងជាខេត្តមួយស្ថិតនៅភាគពាយព្យនៃប្រជាណាចក្រកម្ពុជា មានព្រំប្រទល់ខាងលិចជាប់ប្រជាណាចក្រថៃប្រវែង144.8គីឡូម៉ែត្រមានផ្ទៃដីសរុបចំនួន11,634.21គីឡូម៉ែត្រការ៉េមាន14ក្រុងស្រុក103ឃុំសង្កាត់និងមាន842ភូមិមានប្រជាពលរដ្ឋ294,298គ្រួសារប្រជាពលរដ្ឋសរុបប្រមាណ1លាន367,408នាក់ មុខរបរចម្បងរបស់ប្រជាពលរដ្ឋគឺកសិកម្មដែលមាន68.2%សេវាកម្មនិងសិប្បកម្មប្រមាណ34.8%ខេត្តបាត់ដំបងជាខេត្តមួយដែលមានវ័យចំណាស់សម្បូរដោយសម្បត្តិបេតិកភណ្ឌសំណង់អគារបុរាណផ្ទះបុរាណ ជូនវត្ត និងមានតំបន់រមណីយដ្ឋានជាច្រើនគួបផ្សំនឹងការអភិរក្សជួសជុលកែលម្អទីក្រុងប្រកបដោយភាពបញ្ញាឈ្លាសវៃនិងគំនិតច្នៃប្រឌិតរស់រវើកក្រោមការចង្កុលបង្ហាញតរបស់សម្ដេចកលាហោមសខេងឧត្តមប្រសាទតព្រះមហាក្សត្រឯកឧត្តមកើតរិទ្ធអបយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុត្តិធម៌និងជាប្រធានក្រុមការងាររដ្ឋាភិបាលចុះមូលដ្ឋានខេត្តបាត់ដំបងធ្វើឲ្យខេត្ត បានប្រកបដោយសោភ័ណភាពអនាម័យបរិស្ថានល្អប្រសើរខ្លាយទីក្រុងដែលបានទទួលពានរង្វាន់ការរួចបៃតងក្នុងពេលប្រឡងប៉ុណ្ណឹងទីក្រុងស្អាតទូទាំងប្រទេសព្រមជាមួយគ្នានេះក្រុងបាត់ដំបងជាបេក្ខភាពទីក្រុងបេតិកភណ្ឌរបស់អង្គការ UNESCO និងជាខេត្តនៃទីក្រុងឆ្នៃប្រឌិតដំបូងដែលសិល្បៈចម្អិនម្ហូបអាហារមាននិរន្តរភាពសម្រាប់បេតិកភណ្ឌម្ហូបខ្មែរដែលទទួលបានការច្នៃប្រឌិតម្ហូបអាហារពីអង្គការ UNESCO ផងដែរ ដោយស្ថិតនៅក្រោមលុបសុខសន្តិភាពដែលរកបានដោយកម្រនៃមគ្គទេសនយោបាយឈ្នះឈ្នះគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាបច្ចុប្បន្នជាប្រធានព្រឹទ្ធសភានិងជាប្រធានឧត្តមប្រសាទផ្ទាល់ព្រះមហាក្សត្រនិងក្រោមការចង្អុលបង្ហាញប្រកបដោយភាពឈ្លាសវៃប៉ិនប្រសប់ពោពេញដោយបញ្ញាញាណនិងធម៌ពលរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជា ធ្វើឲ្យប្រទេសកម្ពុជាយើងមានសុខសន្តិភាពស្ថិរភាពការអភិវឌ្ឍជាលំដាប់ក្នុងនោះខេត្តបាត់ដំបងក៏បានទទួលការរីកចម្រើនជាបន្តបន្ទាប់លើគ្រប់វិស័យផងដែរជាការនេះខ្ញុំប្រកាសណាខ្ញុំសូមប្រកេនទូលថ្វាយទឹកប្រកេនអង្គពិធីថាសម្រាប់ខេត្តបាត់ដំបងយើងនេះដូចខ្ញុំប្រកាសណាខ្ញុំទូលព្រះបង្គំបានព្រះអង្គទូលថ្វាយព្រះអង្គថា ជាខេត្តមួយដែលមានសក្តានុពលខាងវិស័យកសិកម្មហើយក្នុងនោះវិស័យសេវាកម្មវិស័យទេសចរណ៍ខេត្តយើងមានការរីកចម្រើនខ្ញុំការណាឱកាសនេះក៏សូមទូលថ្វាយនិងប្រគេនជូនអង្គពិធីថាខេត្តបាត់ដំបងនេះក្នុងស្ថានភាពដែលប្រទេសយើងរងគ្រោះដោយសង្គ្រាមខ ខេត្តបាត់ដំបងជាខេត្តមួយដែលរងគ្រោះក៏ធ្ងន់ធ្ងរបាទរហូតដល់បច្ចុប្បន្ននេះបញ្ហាគ្រាប់មីននិងគ្រាប់បន្ទោទុះនៅតែជាកង្វល់ដល់រដ្ឋបាលខេត្តបន្តការដោះស្រាយបន្តការអប់រំដល់បងប្អូនប្រជាពលរដ្ឋប្រកបដោយរដ្ឋបាលតាំងពីចំនួនសម្ដេចតេជោហ៊ុនសែនលោកជានាយករដ្ឋមន្ត្រីដល់បច្ចុប្បន្នសម្ដេចប្តីហ៊ុនម៉ាណែតលោកជានាយករដ្ឋមន្ត្រីគឺបានខំណាស់ក្នុងការដោះដីធ្វើម៉េចឲ្យដីនឹងមានសុវត្ថិភាព100%ជូនបងប្អូនប្រជាពលរដ្ឋធ្វើស្រែចម្ការបាទប៉ុន្តែប្រកបហើយក្របមីននិងក្របបន្តិនទុកខ្លះវាស្ថិតនៅក្រោមដីជ្រៅកន្លែងខ្លះមួយចំនួនគឺដីរបស់បងប្អូនមិនដែលបានធ្វើស្រែចម្ការកន្លែងខ្លះធ្វើស្រែចម្ការហើយក៏មិនតែវាមិនទាន់ដល់កម្រិតឬប៉ះតែធ្វើផ្ទុះយ៉ាងទេមិននៅតែមានបញ្ហាគ្រោះថ្នាក់តិចតួចដែលតម្រូវឲ្យរដ្ឋបាលខេត្តក្រុងស្រុកបន្តការយកចិត្តទុកដាក់បន្ថែមទៀតក្នុងការដឹកនាំចំអល់បង្ហាញរបស់ពពោះរបស់សម្ដេចពុទ្ធដីហ៊ុនម៉ាណែតជាអ្វីដែលខេត្តបាត់ដំបងយើងបានទទួលរងនៅការលំបាកហើយយើងខំហើយក៏សម្រាប់ការរីកចម្រើនរបស់ខេត្តបាត់ដំបងនេះដោយអង្គពិធីបានបានជ្រាបឲ្យថាខេត្តនេះជាខេត្តមួយដែលមានប្រជាពលរដ្ឋច្រើនសក្តានុពលធំបាទជាពិសេសខាងវិស័យកសិកម្មចឹងទេកាលណាមានប្រជាពលរដ្ឋច្រើនប្រកបហើយការរីកចម្រើនគឺវារីកចម្រើនផងនិងវាមានផលលំបាកដែលកំពុងកើតឡើងជាបន្តបន្ទាប់នេះខ្ញុំខ្ញុំកាលណាទូថ្វាយនឹងប្រកេតជូនអំពីបញ្ហាខាងវិស័យអាណាចក្រវាឃើញការលំបាកចឹងការខិតខំរីកចម្រើនណាសម្ដេចកលាហោមសខេងលោកក្រុមការងារទីនេះលោកបានជួយច្រើនណាស់ទាំងវិស័យពុទ្ធសាសនាទាំងវិស័យអាណាចក្រពុទ្ធចក្រលោកជួយច្រើនណាស់ហើយដល់បាក់យករដ្ឋមន្ត្រីកើតរឿងដែលបច្ចុប្បន្នលោកមកនេះទៀតក៏លោកបន្តជួយទៀតឯកឧត្តមភិសន្តិសតខាអបយករដ្ឋមន្ត្រីរដ្ឋមន្ត្រីសុខាទៀតក៏លោកបន្តជួយទៀតហើយជាពិសេសគឺសម្ដេចគេដំណើរបន្តពីសម្ដេចតេជោនាយករដ្ឋមន្ត្រីសុខសន្តិភាពស្ថិរភាពហើយនឹងការអភិវឌ្ឍដែលបច្ចុប្បន្នគឺសម្ដេចធិបតីលោកបន្តនៅគេដំណើរនេះចឹងទេក្នុងរយៈពេលកន្លងមកនេះខេត្តបាត់ដំបងយើងសម្រាប់សុខសន្តិភាពស្ថិរភាពគឺយើងរក្សាបានល្អនេះហើយជាអ្វីដែលជាគុណបំណាច់ជាសាសនាដៃបន្តវេនរបស់សម្ដេចធិបតីដែលធ្វើឲ្យថ្នាក់ក្រោមជាតិទាំងអស់និយាយជារួមនិយាយដល់ឡែកខេត្តបាត់ដំបងយើងនេះគឺបានសុខសន្តិភាពនិងស្ថិរភាពដើម្បីយើងធ្វើការអភិវឌ្ឍដើម្បីជាគុណប្រយោជន៍ដើម្បីជាគុណតម្លៃនៃស្ថាបនិកមគ្គទេសឯកនៃនយោបាយឈ្នះឈ្នះនេះខ្ញុំប្រកាសណាទូព្រះបង្គំសូមប្រគេនថ្វាយព្រះតេជគុណព្រះសម្ដេចព្រះសង្ឃរាជសម្ដេចព្រះតារានុរៈរបស់អង្គក្នុងអង្គពិធីថារដ្ឋបាលខេត្តបានសម្រេចកសាងសួនតេជោសន្តិភាពហើយជាអង្គពិធីបានដឹងហើយលោកតានិយាយបានឃើញគឺយើងបានបើកការដ្ឋានហើយគឺធ្វើសួនតេជោសន្តិភាពនៅត្រាច់កង្កាត់ស្ទឹងលើផ្ទៃដីសួននេះប្រមាណជា16000ម៉ែត្រការ៉េជាងបើប្រវែងនេះគឺ994ម៉ែត្រពីស្ពានផ្នែកកលាហោទៅដល់ស្ពានសាហឺស្ពានថ្មថ្មីហ្នឹងហើយនេះគឺធ្វើដើម្បីថាថាជាទុកជាការជាប្រវត្តិសាស្ត្រអំពីសន្តិភាពដែលយើងរកបានដោយកម្រហើយសន្តិភាពបានមកយ៉ាងម៉េចឆ្លាក់ជារូបដើម្បីទុកថាឲ្យកូនចៅចំនួនបែបបានស្គាល់ហើយមិនមែនមានតែរូបចម្លាក់ទេមានសួនសម្រាប់កំសាន្តក្មេងលេងសម្រាប់លោកតាវិជាចាស់ចាស់ហាត់ប្រាណមានកន្លែងសម្រាប់អានសៀវភៅពីប្រវត្តិនានាគឺបានកំពុងតែរៀបចំអានេះការរីកចម្រើនរបស់ខេត្តយើងហើយកន្លងមកខ្ញុំប្រកាសណាជាឱកាសនេះដើម្បីគេជូនជម្រាបជូនអង្គពិធីថាសម្រាប់ខេត្តបាត់ដំបងគឺលោកតានិយាយជួនកាលមិនបានជាទេដោយសារបានចូលក្នុងកម្មវិធីផ្សេងៗខ្ញុំជាឱកាសនេះដើម្បីគេជូនជម្រាបជូនថាយើងថាសំណាងថាអភ័ព្វក៏បានប៉ុន្តែអភ័ព្វវាមាននៅក្នុងសំណាងយើងអភ័ព្វយ៉ាងម៉េចប្រហែលជាអង្គវិធីបានជ្រាបថាកន្លងមកនេះយើងឃើញថាផ្លូវថ្នល់របស់យើងគឺខូចច្រើននៅក្នុងក្រុងបាត់ដំបងនេះប៉ុន្តែខូចវាមានមូលហេតុរបស់វាមិនមែនខូចទៅអត់មូលហេតុទេក្រុងបាត់ដំបងនេះ ទូព្រះបង្គំសូមការថ្វាយបង្គំមកគេថ្វាយជូនថាជាក្រុងមួយដែលខ្ញុំកណាថាប្រហែលទូព្រះបង្គំថាថាជាក្រុងមួយដែលមានផ្លូវច្រើនជាងគេមកមកទល់បច្ចុប្បន្នយើងអាចបាយចម្លើយថាមានផ្លូវក្នុងក្រុង174ខ្សែក្រុងតែសង្កាត់ស្វាយប៉ោមួយមាន76ខ្សែទៅច្រើនណាស់ហើយផ្លូវភាគច្រើនគឺយើងបានកសាងយូរហើយមិនមែនផ្លូវទៅស្ថាបនាថ្មីថ្មីនេះទេចឹងទេស្ថានភាពគ្រឹះផ្លូវគឺចាស់ទ្រុឌទ្រោមចាស់ទ្រុឌទ្រោមហើយក្រុងបាត់ដំបងនេះជាទីក្រុងបុរាណយើងមានផ្ទះបុរាណប្រមាណជា800ខ្នងផ្ទះដូចខ្ញុំប្រកាសណាបានទូថ្វាយនឹងនឹងអឺប្រកេតជូនជម្រាបជូនថាក្រុងចាស់មានផ្ទះបុរាណចឹងបារាំងដែលគាត់រចនាបថ design ក្រុងនេះវាអាចទ្រទ្រង់បានមនុស្សប្រហែលជា10000ទៅអីមនុស្សឧទាហរណ៍បន្តផងចឹងទេមកដល់បច្ចុប្បន្ននេះគឺតែក្រុងបាត់ដំបងមួយមានមនុស្សជាង160,000នាក់ចឹងទេទំហំនៃការរីកចម្រើនរបស់បងប្អូនប្រជាពលរដ្ឋហ្នឹងធ្វើឲ្យការសាងសង់ទីលំនៅផ្សេងផ្សេងហ្នឹងធម្មតាប្រទេសណាទៅប្រទេសណាទេកាលណាមានការរីកចម្រើនភ្លាមចឹងគឺប្រកាសថាបន្សល់ទុកនៅហៅថាការមិនរៀបរយបងប្អូនសង់ផ្ទះចាប់ដើមចាក់ដីចាក់អីជាបន្តបន្ទាប់យើងឃើញផ្សារបឹងឈូកពីដើមមានណាពាក្យបឹងឈូកវាបឹងអាហ្នឹងផ្សារចាក់សម្រាមបាទនៅទូតតែឯងពីដើមមានរឿងពីណាឥឡូវនេះអត់មានទេមនុស្សពេញបឹបទាំងអស់នៅស្អីស្កាស់ចឹងហើយបានថាកដាក្រុងប្រៀបដូចជាបាត់ផ្ទះមួយចាប់ដើមទៀតហើយយើងឃើញផ្លូវហ្នឹងប្រហែលឆ្នាំមុនគឺលិចដល់ឆ្នាំខែភាសាលិចផ្លូវចឹងទេបានថាផ្លូវទឹកជាសត្រូវរបស់ផ្លូវកណ្ដាលលិចទឹកគឺផ្លូវខូចនេះហើយជាកង្វល់ដែលធ្វើរដ្ឋបាលខេត្តប្រកបស្រាយពួកបារាំងក៏ design មកប្រព័ន្ធលូគាត់ចូលស្ទឹងឲ្យតូចតូចសម្រាប់មនុស្សតាមមិនដល់10000នាក់ផងឥឡូវពេលនេះចម្រើនចឹងមនុស្សច្រើនគឺការប្រើប្រាស់គម្រោងការច្រើនណាស់ចឹងបានធ្វើផ្លូវទឹកបានយើងបង្ខំចិត្តដោះស្រាយដោះស្រាយយ៉ាងម៉េចត្រូវតែពិនិត្យមើលប្រព័ន្ធលូក្រោមដីឡើងវិញជាក់ស្ដែងថ្មីថ្មីនេះយើងបានទទួលគម្រោងស្ដារប្រព័ន្ធបន្លាយកូសម៉ា10គីឡូម៉ែត្រយើងបានធ្វើសង្គមដែលអាចដោះរដូវវស្សានេះបានមួយកម្រិតប៉ុន្តែការដោះហ្នឹងប្រកេនជូនជម្រាបជូនអង្គវិធីថាប្រកបដោយមានផលលំបាកបងប្អូនយើងនៅលើបន្លាយទឹក26គ្រួសារតែយើងធ្វើម៉េចបើយើងមានជំនះដោះស្មើនឹងយើងធ្វើឲ្យមនុស្សដទៃទៀតគឺលេចទឹកទាំងអស់រយឆ្នាំគឺបញ្ហារហូតយើងបានដោះជោគជ័យហើយរកកន្លែងបងប្អូនទៅដល់កន្លែងផ្សេងសំរុំថ្ងៃក្រោយកូនចៅមានអនាគតមិនឲ្យនៅលើបន្លាយទឹកទៀតទេពេលតែក្នុងនោះមានបងប្អូនគ្រួសារពីរគ្រួសារធម្មតាទេមិនអាចសប្បាយចិត្តទាំងអស់ទេសប្បាយចិត្តទាំងអស់គឺមិនមានទេក្នុងលោកនេះប៉ុន្តែជារួមគឺដោះស្រាយបានជោគជ័យទទួលបានការក្នុងកន្លែងថ្មីយើងអាចស្ដារបន្លាយទឹកដើម្បីជួយបងប្អូនប្រជាពលរដ្ឋក្នុងក្រុងនឹងកណាសូមខ្ញុំថាបន្តធ្វើហើយក្រុមបាត់ដំបងយើងបានទទួលនៅគម្រោងថវិការរំទានតែឃើញទេយើងបានធ្វើអាងចាក់សម្រាមមួយនៅតាក្រៀមបណ្ដោះនេះហើយហើយទំហំដី20.8ហិកតាចឹងធ្វើហាក់ហាក់ទីលានចាក់សម្រាមនេះជាលានជាទីលានចាក់សម្រាមស្តង់ដារហើយជាខ្មែរយើងក៏មិនដែលបានទទួលទេកន្លងមកនេះយើងចាក់សម្រាមហើយយើងមាន4ថតធំធំយើងចាក់ហើយយើងកិនកប់កិនកប់កិនកប់ជាបន្តបន្ទាប់វាខ្លាយទៅជាកូនភ្នំមួយសម្រាមភ្នំសម្រាប់ដែលដាំស្មៅតាមដើមឈើទៅលើអត់មានក្លិនអត់មានរុយអីបន្តមកទៀតទេអាហ្នឹងពេញមួយថតហ្នឹងគេធ្វើមួយកន្លែងទៀតបែបនឹងចាក់បន្តទៀតហ្នឹងដូចស្រុកមួយចំនួនគេបើដូចគុណតាយើងធ្លាប់បានទៅប្រទេសសិង្ហបុរីក៏ដើរកោះគេមួយកោះចាក់សម្រាមហ្មងយើងអត់ដឹងការពិតគេខ្វះកោះការពិតមិនកោះហើយកន្លែងសម្រាមគេនាំយើងទៅមើលគេបានលុយទៀតយើងគឺបានសម្រាមស្តង់ដារយើងធ្វើភ្នំចាក់យូរយូរគឺអាចកាត់ជាភ្នំមួយបាទតាមឡើងធ្វើកាត់ភ្នំភ្នំសម្រាមបាទហើយតាមការប៉ាន់ប្រមាណប្រហែលជាប្រើបានទីនេះទេ20ឆ្នាំ30ឆ្នាំជាងប៉ុណ្ណឹងយើងមិនអាចស្មានតែត្រូវប្រកប100%ទេហើយខ្ញុំប្រកាសណាកំពុងតាក់ទងខាងជប៉ុនដើម្បីគេបន្តម៉ាស៊ីនចំហុយសម្រាមដាក់មកតោចូលមកចេញប្រេងខ្មៅ700លីត្រនឹងបើថាធ្វើចឹងបាន កន្លែងទីលានចាក់កម្លាំងមានពជាអាយុដល់30 40 50ឆ្នាំអញ្ចឹងទៅល្អហើយកំពុងបន្តតាមបណ្ដាស្រុកផ្សេងទៀតឲ្យមានទីលានចាក់សម្រាមនេះគម្រោងយើងបានទទួលហើយមួយទៀតយើងបានទទួលនៅគម្រោងស្ដារកែលម្អហៅថាធ្វើប្រព័ន្ធលូរំដោះទឹកកខ្វក់ប៉ែកខាងលិចស្ទឹងនិងប៉ែកខាងកើតស្ទឹងខាងលិចខាងកើតស្ទឹងយើងបានធ្វើបាន97 98%ហើយចាំប្រកបហើយនៅពេលការដ្ឋានផ្លូវថ្នល់គឺចាក់ទៅចូលផ្លូវថ្នល់រខូចហើយប្រកបហើយជាបងប្អូនយើងមករយៈមុនគឺមានការថ្នាក់ថ្នាក់មានការប្រតិកម្មផ្សេងផ្សេងប៉ុន្តែយើងបានផ្សព្វផ្សាយបញ្ជូនជាបន្តបន្តឥឡូវលទ្ធផលឃើញជាមានឡំដល់យើងបានធ្វើរួចហើយអាងប្រតិកម្មបាទដែលប្រព័ន្ធទឹកកខ្វក់ទាំងអស់បងប្អូនតែការស្ទឹងនេះចូលទៅតាមម៉ាស៊ីនបូមយើងបន្តបន្តទៅទម្លាក់នៅអូមនីក្នុងស្រុកតកែលើកដីប្រមាណជា10កតាជាង10កតាពី8យ៉ាងប៉ុណ្ណឹងអត់តែប៉ុណ្ណឹងកណាបានទៅមើលហើយគឺគេទឹកកខ្វក់ចូលទៅវាចូលតាមដំណាក់តតតតបាទពីប្រតិកម្មនឹងពន្លឺព្រះអាទិត្យប្រតិកម្មនឹងគេធ្វើម៉ាស៊ីនគេវាយកម្រិតទៅបែកញែកសម្រាមហើយចូលក្រោយទឹកនឹងคล้ายជាទឹកដែលប្រើប្រាស់បានបងប្អូននៅឃុំអូមនីសប្បាយចិត្តបានទឹកនឹងគឺធ្វើខ្សែពីជាតិល្អមែនទេនេះគឺយើងបានធ្វើផ្លូវថ្នល់ប្រព័ន្ធលូយើងបានធ្វើអស់ធ្វើក្រដាលូក្រោមដីប្រព័ន្ធភ្ជាប់ក្រោមដីរាប់សិបគីឡូម៉ែត្រឡើងបានធ្វើចិត្តរួចរាល់ហើយ97%អញ្ចឹងផ្លូវយើងបានកសាងជាបន្តបន្តនេះជាគម្រោងហិរញ្ញប្បទានរបស់ធនាគារអភិវឌ្ឍអាស៊ីដែលកសាងឡើងដោយក្រសួងសាធារណការនិងជញ្ជូនប៉ែកខាងលិចស្ទឹងខាងលិចស្ទឹងយើងកំពុងតែជួបការលំបាកដោយសារយើងកសាងទៅបានប្រមាណជា50ផ្លាយភាគរយទេត្រង់ម្ដុំផ្សារណាតផ្សារបឹងឈូកតែព្រះគុណគ្រប់ព្រះអង្គបានឃើញហើយបណ្ដាញសង្គមតែយើងបានឃើញហើយថាផ្លូវហុយផ្លូវអីប្រកបដល់មកធ្វើនៅលើផ្លូវវាមិនហុយបើគ្រឿងចាក់ចូលលើផ្លូវវាមិនហុយបើមិនហុយបើវាចម្លែកព្រះគុណមុនទៅមើលលោកតាយើងមើលទៅផ្លូវលេខ3ភូមិក្រោមដីមួយថ្ងៃបានតែ70ម៉ែត្រទេហើយមិនមែនលូតូចទេក្រោមដីគេធ្វើនឹង10ម៉ែត្រហើយពី10ម៉ែត្រប្រព័ន្ធលូ2ម៉ែត្រមុខកាត់2ម៉ែត្រអាខ្លះ2ម៉ែត្រជាងបាទហើយធ្វើឲ្យលឿនខ្ញុំមកអាណាធ្វើបើតែមិនមែនទីកម្រងក្រោមការគ្រប់គ្រងរបស់ខេត្តតែខំជំរុញហើយប៉ុន្តែអ្នកថាទៅស្រួលទេអ្នកធ្វើក៏យ៉ាប់ធ្វើក្រោមដីប្រយ័ត្នបណ្ណាបើកាលយីទៅមើលបងប្អូនបុគ្គលិកកម្មករគាត់ធ្វើបញ្ហាគួរអាណិតប្រឡាក់សមហើយហើយបងប្អូនខ្លះទៅវិញទេដែលច្អូសមិនចេះទុកដាក់ស្លឹកតបទឹកសុទ្ធក៏វិញចូលនោះដែរទៅមើលស្ដារនោះសឹកតបទឹកសុទ្ធសត្វតាថងប្លាស្ទិកអាហ្នឹងអាវិញ្ញាណរបស់យើងហ្នឹងបាទបើថាទៅមើលបងប្អូនយើងមកអាណិតគេបើថាខាងលិចស្ទឹងនេះកំពុងជួបការលំបាកដល់យើងកំពុងធ្វើប៉ុន្តែការលំបាកនេះមិនយូរទេព្រះអង្គកាលនិយាយត្រឹមចុងឆ្នាំនេះវាអាចហើយយកទឹកកខ្វក់ទាំងអស់ហ្នឹងឯងដូចគ្នាទៅទម្លាក់នៅអាងប្រព្រឹត្តកម្មនៅចន្លោះថ្មគោលហើយក្នុងនេះក្នុងដីប្រមាណ10កតាដូចគ្នាដាក់ចូលទៅទឹកនឹងចុងក្រោយខ្លាចជាទឹកអាចប្រើប្រាស់បានសោតស្របត្រីរស់នៅបានបានអញ្ចឹងហើយនេះក៏ជាបច្ចេកទេសដែលខ្មែរយើងទៅទទួលបានទេពីដើមខ្មែរយើងអត់ដឹងទេដឹងចូលទឹកតារាទេចាក់ទៅហើយបាទចូលស្រះចូលបឹងចូលស្ទឹងចាក់ទៅទឹកកខ្វក់ទឹកស្អាតទឹកអីលីឡំនេះទៅប៉ុន្តែបច្ចុប្បន្ននេះគឺបានទទួលនៅគម្រោងនេះហើយសម្រាប់ខេត្តបាត់ដំបងយើងចឹងតែខ្ញុំកណាថាវាថាគ្រោះក្នុងលៀបគ្រោះក្នុងលៀបទទួលនៅផលលំបាកប៉ុន្តែសំណាងដែរបើគម្រោងនេះសាងសង់ហើយយើងជួបការលំបាករយៈពេលខ្លីប៉ុន្តែយើងទទួលការងាយស្រួលដល់បងប្អូនប្រជាពលរដ្ឋកូនចៅយើងរយៈពេលយូរគេខ្ញុំកណ្ណាសង្គមពោហើយតើស្ថាប័នមានសមត្ថកិច្ចដល់ជំនាញផ្សេងៗធ្វើម៉េចខិតខំកសាងប្រព័ន្ធផ្លូវជូនបងប្អូនប្រជាពលរដ្ឋយើងដើម្បីធ្វើដំណើរបានងាយស្រួលឡើងវិញគេខ្ញុំកណ្ណាក៏វត្តណាព្រះអង្គដូចជាបងប្អូនប្រជាពលរដ្ឋយើងយោគយល់ជាសាច់ការលំបាករយៈពេលខ្លីនេះអត់មានបណ្ណាចង់ទេខ្ញុំបកណាក៏ដើរទៅរាល់ថ្ងៃលើកដីថ្ងៃមើលឃើញមិនមែនឃើញទេការលំបាកប៉ុន្តែវាមិនដឹងធ្វើម៉េចវាមានជំរុញឲ្យខិតខំធ្វើឲ្យហើយហ្នឹងដើម្បីការងាយស្រួលរយៈពេលវែងគេតែប៉ុណ្ណឹងហើយនឹងនេះហើយជាការរៀបចំក្រុម យើងបានគិតគូរសបន្ទុកដើម្បីរៀបចំជាផ្លូវដើររៀបចំផ្ទះបុរាណយើងឡើងវិញរៀបចំដើម្បីតែផ្លូវថ្នល់ហើយគឺរៀបចំឡើងវិញទាំងអស់យើងបានគិតគូរអំពីការរៀបចំសំណង់មិនរៀបរយបន្តទៀតដែលក្នុងខេត្តបាត់ដំបងយើងមាន18000ខ្នងផ្ទះទូទាំងខេត្តសម្រាប់តែក្រុងបាត់ដំបងយើងគឺ3057គ្រួសារទៀតនៅក្នុងផ្ទះទៀតប្រជាពលរដ្ឋដែលរស់នៅសំណង់រៀបរយប្រមាណជា11000នាក់ជាងគិតទៅចិត្តហាក់ប្រហែលជា10 11%នៃប្រជាជនក្រុងបាត់ដំបងអញ្ចឹងចំនួននេះច្រើនណាស់ច្រើនមែនទែនណាហើយយើងអត់ទទួលបណ្ណាទេនេះហើយជាលទ្ធផលនៃសង្គ្រាមនៃជនភៀសខ្លួនបន្តទៅយើងលំបាកអញ្ចឹងមកពីណាក៏មកស្នាក់នៅតាមរបងវត្តតាមរបងមន្ទីរពេទ្យតាមរបងតាមបន្លាយតាមទឹកតាមអីគ្រប់កន្លែងទាំងអស់នឹងហើយជាកាតព្វកិច្ចរបស់រដ្ឋបាលដែលត្រូវតែរៀបចំមិនអាចរៀបចំបានទេខ្ញុំប្រកាសណាស់ថាចិត្តហត់សម្រាប់បងប្អូនមួយចំនួនខ្លាំងថ្នាក់ប៉ុន្តែត្រូវតែរៀបចំបើមិនរៀបចំទេកូនចៅចំនួនក្រោយយ៉ាងម៉េចតែយើងបដាទេឲ្យមានបងប្អូនយើងទៅនៅបែររបងវត្តកាប់បុនកាប់ទារាល់ថ្ងៃបាទអេសអាប់ចាក់ទៅរបងវត្តយកគេចេញគេមិនសប្បាយទេក៏តែបើមិនយកចេញតើការអនុវត្តនៅត្រង់ណាអានេះត្រូវធ្វើគណៈបញ្ញាធ្វើគឺនឹងត្រូវធ្វើទាំងអស់គ្រប់កន្លែងទាំងអស់ទីមួយគឺនៅក្នុងអត្តបងនេះឯងត្រូវតែធ្វើហ្នឹងថាសំខាន់វណ្ណាព្រះអង្គខ្លួនព្រះអង្គគឺធ្វើម៉េចជួយទប់ស្កាត់អញ្ញាធម៌មានសមត្ថកិច្ចជួយទប់ស្កាត់ធ្វើម៉េចកុំឲ្យមានសំណង់មិនរៀបរយកើតឡើងតែព្រះអង្គអនុញ្ញាតឲ្យយូរយូរទៅ1 2 3 4 5ឲ្យខ្ញុំកណាដេញងាយទេព្រះអង្គយ៉ាប់ណាស់បើព្រះអង្គឃើញមួយជួយប្រាជ្ញាធម៌កុំឲ្យទៅកុំឲ្យសងកើតទេយករបស់អាត្មាកើតទេថ្ងៃក្រោយអាត្មាសឹងមកនេះអ្នកមកសុំសិលសុំមកនេះបើទប់ស្កាត់តែប៉ុណ្្នឹងស្រួលទាំងអស់គ្នាតែដល់ពេលទៅឲ្យទុំចូលហើយឲ្យទៅដោះស្រាយអានេះលំបាកមិនងាយស្រួលទេប៉ុន្តែត្រូវតែធ្វើត្រូវតែធ្វើនេះជាខ្ញុំកណាសូមអ្វីដែលខ្ញុំកណាត្រូវធ្វើនេះគឺប៉ុណ្ណឹងហើយកណាក៏សូមឲ្យរឿងនេះការកែលម្អទីក្រុងវាភ្ជាប់ទៅនឹងអនាម័យបរិស្ថាននឹងឯងអនាម័យអនាម័យបរិស្ថានវាភ្ជាប់ទៅនឹងបងប្អូនប្រជាពលរដ្ឋទាំងអស់ភ្ជាប់ទៅនឹងប្រជាជនគ្រប់ព្រះអង្គព្រះគ្រូចារការគ្រប់វត្តទាំងអស់ណាសូមបវរណាធ្វើម៉េចគឺដើមចេញពីខ្លួនយើងទីមួយក្នុងវត្តព្រះអង្គគឺត្រូវតែស្អាតបើវត្តព្រះអង្គមិនស្អាតហើយមានអនាម័យហើយមានបរិស្ថានល្អហើយអង្គមិនបាច់ទៅទេសនាអប់រំពុទ្ធបរិស័ទណាទេគេងាកមកអង្គក្បែរវត្តព្រះអង្គចូលទៅធំអាចឆ្មាងាកទៅក្នុងសម្រាមងាកទៅនេះអប់រំវាមិនបានគឺស្អាតមុនហើយអប់រំជាប្រវត្តិបងណាជួយអប់រំជាប្រវត្តិធ្វើមិនឲ្យចេះភាសាអនាម័យបរិស្ថានហើយបើមិននឹកនេះចេះហើយសង្គមអាញាធរអ្នកធ្វើងាប់អាញាធរ10ទៀតធ្វើប្រមាណផងបើប្រជាពលរដ្ឋឯងមកចូលរួមបើមិនចេះរលឹកបាទមួយមួយចអល់នេះមិនធ្វើនោះមិនធ្វើចអល់អាញាធរមិនធ្វើនោះធ្វើប៉ុន្តែមួយចអល់ខ្លួនយើងអាខ្លួនឯងក៏ក្រេចនឹងធ្វើអត់ចអល់គេអាហ្នឹងលោកតានិយាយគណៈកម្មការអាចារ្យមកជួយតើតវត្តស្អាតដើម្បីអប់រំទៅពុទ្ធបរិស័ទយើងតើតចូលរួមគ្រប់ផ្ទះគ្រប់ក្រុមគ្រួសារទៅភូមិយើងភូមិយើងស្អាតបវរណាថាធ្វើម៉េចកុំឲ្យមានការដុតសម្រាមដុតថង់ផ្លាស្ទិកលោកតានិយាយធ្វើម៉េចហាមបងប្អូនប្រជាពលរដ្ឋកុំដុតដុតកញ្ចែវាប៉ះពាល់ដល់សុខភាពធ្ងន់ធ្ងរណាស់កណាដាក់ផែនការប៉ុន្តែត្រូវការចូលរួមអស់គ្នាសពផ្សាយចូលរួមពីពេលនេះឈប់អត់មានទៀតទេអាដុតដុតដុតនេះអត់បានទេពុលសម្បត្តិណាសួតយើងកើតកូវីដម្ដងពីរដងហើយអាផ្សែងយូរយូរពុលបណ្ដោយបាទអាយុខ្លីគ្រប់គ្នាពីតាមបងប្អូនឃើញលោកតានិយាយបានឃើញចាស់ចាស់កដាលកើតងាមកផ្សែងចេះឆ្អើដូចជាឆ្អើស្រីចឹងណាឥឡូវឈប់ឲ្យមានឃើញហាមអត់បានប្រយោជន៍ទេពុលពុលនឹងម៉ែពុលនឹងកូនពុលដល់ទាំងអស់គ្នាហ្នឹងឯងដុតថង់ផ្លាស្ទិកខ្លះសម្រាប់ដាក់ក្បែរហ្នឹងឯងហុយក្តៅក្តៅគាត់ល្អអត់មានល្អទេនឹងពុលងាប់តាយើងជួយផ្សព្វផ្សាយផងបាទអាណាម័យបរិស្ថានសំខាន់ណាស់គឺយើងតិចទៀតវាដល់កម្រិតផាកពិន័យតែឥឡូវយើងមិនទាន់ដល់ទេតិចទៀតដល់ផាកពិន័យសុខគេផាកពិន័យទាំងបងមានបាក់ទៅសិង្ហបុរីដល់ទៅគាត់ឆាច់500ដុល្លារចោលសម្រាប់ឆាច់500 ចឹងយាយយាយយើងធ្លាប់ទៅពីស្លាភាសាស្លាមនុស្សធ្លាប់ដល់ខ្មែរខាច់ខាច់តាមផ្លូវទៅដល់សិង្ហបុរីលេបតិចលេបហ្មងបាទកណាសុទ្ធមិនលេបទេយាយមិនលេបណាមកខែបដិ500ណាហ៊ានស្មាទោះអង្គសបោក៏លេបដែរណាស្បីសបោក៏លេបដែរលេបហ៊ានស្ដោះគេខាតលុយប៉ុន្តែចុះពីបាសដល់ខ្មែរយើងវិញដដែលដោះដែរអាហ្នឹងបើយើងមិនចេះកែទៅទៅស្រុកគេយើងធ្វើបានហើយបើយើងមកស្រុកយើងវិញស្ដោះដដែលចោលសំណាំងដដែលទៅស្រុកគេខ្លាចដែរហើយបើយើងធ្វើចរិតយើងក៏ដូចស្រុកគេទៅមិនដល់តើនិយាយល្អទេប្រយើងយើងសង្កេតមើលទៅស្រុកគេត្រង់កន្ទុយជឿនយើងពុកដដែលអានេះបាទគូខ្មែរយើងមិនទាន់វិវត្តទៅរោតាមដូនតារបស់យើងពីសម័យអង្គរទេដោយសារតែក្រៀមរ៉ាំរ៉ៃធ្វើឲ្យយើងច្បុកច្បល់អស់ឥឡូវយើងដល់ពេលនេះមុំដល់ដំណាក់កាលដែលយើងចាប់ផ្ដើមគិតរលឹកកសាងសង្គមជាតិយើងឲ្យជាសង្គមជាតិមួយដែលថ្លៃថ្នូរកុំចាំឲ្យគេថាកុំចាំឲ្យគេបញ្ចុះបង្កប់បញ្ជាបាទយើងធ្វើបានបើជារលឹកអស់គ្នាទៅហ្នឹងអតែយើងជួយคนទៅស្អាតហើយល្អហើយនឹងកណាសូមថាប៉ុណ្ណឹងគឺសូមជួយហើយប្រវត្តិណាព្រះអង្គតែយើងទាំងអស់ព្រះអង្គសំខាន់ណាស់រឿងបញ្ហាគ្រឿងញៀនបងជួយផ្សព្វផ្សាយក្នុងគ្រប់កម្មវិធីទេសនាកម្មវិធីផ្សេងជួយជួយរឿងគ្រឿងញៀននេះឲ្យបានមែនទែនគ្រឿងញៀនចរាចរណ៍សំខាន់ណាស់ខ្ញុំកណាថាថ្ងៃនេះព្រះអង្គគ្រឿងញៀនថោកជាងស្ករគ្រាប់អង្គជឿដែរគ្រឿងញៀនថោកជាងស្ករគ្រាប់អត់ហ្នឹងណាវាសិតតែគ្រឿងញៀនថ្លៃថ្លៃបើចំណងដូនតាក៏ធ្លាប់ប្រើមានប្រើភៀនប្រើអីសត្វតែថ្នាក់កហបតីអ្នកមានលុយក្នុងស្រុកក្នុងភូមិក៏ប្រើភៀនប៉ុន្តែឡើយមានទេសតបប្រើឆ្នាំញៀនគឺសតបអ្នកក្រ200រៀល500រៀលប្រើឆ្នាំញៀនបានអានេះគឺបញ្ហាសង្គមយើងបិទបាត់ដែលយើងលំបាកមែនទែនហើយต้องការការចូលរួមទាំងអស់គ្នាដែលគុណគ្រប់ព្រះអង្គគឺត្រូវជួយផ្សព្វផ្សាយលោកតាយើងជួយទប់ស្កាត់ឃើញកូនចៅអីគឺថាប្រាប់ហាមប្រាមគ្រប់គ្នាទាំងអស់ដើម្បីធ្វើម៉េចបើគាត់ប្រើប្រាស់ដំបូងដំបូងយកគាត់ទៅបន្សាបបាត់ដំបងនេះមានពីរកន្លែងនៅពវលមណ្ឌលនៃសង្គមនិងនៅមណ្ឌលកាយសម្រួលរដ្ឋមណ្ឌលនេះអាចអប់រំគាត់ក្លាយជាមនុស្សម្នាចេះធ្វើគ្រឿងចក្រម៉ូតូចេះធ្វើប្រសិទ្ធជាតិតសាច់លើកឲ្យឡើងវិញបើទុកយូរទៅទៀតទៀតគាត់ខ្លាចជាឈួតគូក្បាលឈួតហ្នឹងខ្លាចជាអ្នកបិទប្រឡាស់ខ្លាចជាអ្នកជួយដូរស្តុកទុកជួយដូរចែកចាយឆ្នាំញៀនអាហ្នឹងគឺចាប់បានពុកហើយអត់មានរួចខ្លួនទៀតទេអាហ្នឹងអត់ថាសូមព្រះអង្គធ្វើម៉េចបវរណាជួយជួយផ្សព្វផ្សាយហើយសំខាន់បំផុតដែលគុណកម្មាទោសគឺបន្សុទ្ធនៅក្នុងបន្ទាប់ព្រះសង្ឃមិនឲ្យមានដាច់ខាតបើក្នុងបន្ទាប់ព្រះសង្ឃមានហើយមិនបានទេចឹងសូមធ្វើម៉េចកុំឲ្យក្នុងបន្ទាប់ព្រះសង្ឃក្នុងខេត្តបាត់ដំបងដូចទូទាំងប្រទេសគឺមិនឲ្យមានទេហើយមុនបំពោះកូននេះកណាថាបើសង្ស័យសូមតាក់ទងមកបលិសដើម្បីធ្វើតេស្តទឹកនោមមុននឹងបំពោះបើមិនចឹងទេអ្នកខ្លះលោកតាវិជាខ្លះច្រឡំទេអាកូនអញញៀនឆ្នាំអានេះយកបួសបួសធ្វើលោកបួសមិនញៀនឆ្នាំញៀនហ្នឹងញៀនដល់លោកទៀតលោកក្នុងវត្តអត់ដឹងអីអាមួយឆ្នាំញៀនទៅបួសដែរទៅទៅកើតលោកញៀនឆ្នាំនាំលោកញៀនឆ្នាំអស់មកវត្តហ្នឹងអត់បានទេចឹងលោកតាយើងគាត់ថាបើកូនចៅញៀនឆ្នាំយកទៅបន្សាបមិនមែនយកទៅបួសទេដូចគុណព្រះអង្គបើមានគឺត្រូវសង្ស័យមើលឆាប់ដឹងបងអ្នកញៀនឆ្នាំមើលឆាប់ដឹងមើលវាអាការៈប្លែកមើលវាអត់ដូចគេទេធ្វើតេស្តទំនងគាត់តែមុនឲ្យបួសមកបួសហើយតាំងនាំកម្មមកក្នុងវត្តយើងអត់បានទេលោកតាយាអាចារ្យក៏ដឹងមិនមែនញៀនឆ្នាំទៅបួសជាទេណាអត់ជាទេនាំគេនឹងឯងគួយអស់អត់បានទេយ៉ាត់ថ្ងៃក្រោយហ្នឹងយាយយាយទៅអង្គុយទៅវីនៅក្បាលក្នុងវត្តហ្នឹងបានតាតាអង្គុយសួរធុកវីនៅក្បាលអស់គ្នាកើតទេបងជួយដល់អង្គនឹងមិនគឺបន្សុទ្ធឲ្យកុំឲ្យមានក្នុងចំណោមមន្ត្រីការសម្ដេចប្រទេសបានដាក់បទបញ្ជាហើយគឺតតែបន្សុទ្ធមិនឲ្យមានមន្ត្រីការណាប្រើប្រាស់ឆ្នាំញៀនទេធ្វើតេស្តម៉ូតមក បើមានញៀនណាត់ដែលជាក្របខ័ណ្ឌប្រសពមិនប្រសពបានទេហើយលោកថាឲ្យធ្វើមានវេចោសម្អាតបឹងមិនតែវេចោឲ្យមកវិញណាវេឲ្យសម្អាតកន្លែងនេះគឺមកចំណោមមន្ត្រីឆ្ការដែលបានសម្អាតហើយគឺមិនឲ្យចង្កោមនឹងមានអ្នកញៀនឆ្នាំទេមិនឲ្យមានអ្នកប្រើប្រាស់ឆ្នាំទេនឹងបានធ្វើជោគជ័យបាត់ដបងយើងក៏បានធ្វើតែមន្ត្រីឆ្ការអស់បាទហើយតាមដែលថាមានយើងបានតែចេញអស់បាទអានេះគឺខ្ញុំថាទៅមិនចូលរួមជួយទាំងអស់គ្នាហើយមន្ទីរមន្ទីរដែនដីមកដែរមកណាដែនដីមកមន្ទីរដែនដីខ្ញុំថាចែកដល់ទីសិបខ្ញុំមិននេះយើងមានបញ្ហាតិចបញ្ហាចុះបញ្ជីចុះចុះបញ្ជីគ្រប់ផលកន្លងមកដល់ខ្ញុំកាលណាបានប្រកេនទូផ្សាយអញ្ចឹងវាបញ្ហាមកពីយើងដែរជួនកាលណាជួនកាលស្នាក់នៅក្បែរវិញទួចឲ្យដល់សិនសិនសិនពេលទៅចុះបញ្ជីទំនាស់ទំនាស់ធម្មតាតែដីក៏ដកចេញអត់ចុះវិញដែរបើមានទំនាស់គេថាដីទំនាស់ចុះអត់បានទេអញ្ចឹងតែចំណែកអត់ទេពិនិត្យមើលទៅឲ្យដាក់ក្រុមការងារប្រជុំគណៈកម្មការគ្រប់គ្រងដីរដ្ឋដីមួយចំនួនអ្នកទំលោអនាធិបតេយ្យនេះពីទំនាស់អីទេចុះឲ្យលោកចុះបញ្ជីលោកอ่ะបើដីយូរយូរវត្តគ្មានប្លង់ដែរចាប់ហើយថ្ងៃក្រោយទំនាស់អីអាចដោះស្រាយបានគឺបញ្ចប់ទំនាស់ហ្នឹងយល់ទេតាមធានទីហើយដល់ទូគាចាត់ចែងរឿងហ្នឹងមានការអីគឺដាក់ប្រជុំគណៈកម្មការគ្រប់គ្រងដីរដ្ឋកំណត់ឲ្យច្បាស់មិនទំនាស់ខ្លាំងដើរទៅតាក់ស្មៅបន្តិចក៏ទៅមុខតលេខមួយឈប់ឲ្យដកថយឈប់ចុះបញ្ជីលោកអង្គនំរៃនឹងរហូតអត់បានចុះបញ្ជីដីវត្តតែមិនបានចុះបញ្ជីហើយមានជ្រាបជ្រាបជ្រាបអស់ទៀតរួលអត់បានទេចុះបញ្ជីឲ្យលោកឲ្យវត្តដោះស្រាយបញ្ចប់ទំនាស់ទាំងអស់ខិតខំធ្វើខិតខំធ្វើដើម្បីរក្សាគ្រប់ផលវត្តហ្នឹងបើមិនចឹងទេតរួចទេអត់មានស្អីទេយកសេះដូរសេះទេអត់មានតែចុះឲ្យពីណាទេចុះទុកជាបាត់រត់ដែរធ្វើមិនដោះស្រាយទំនាស់ចប់បញ្ចប់ទៅកុំថាអីទំនាស់ទំនាស់មានអាជនខិលខូចម្នាក់ពីរមកដឹងអានោះទំនាស់ដោះស្រាយមិនចេញទុកសិនទុកសិនសិន20ឆ្នាំមក20អាសិន20ឆ្នាំហ្នឹងឬរាយការណ៍មិនទៅវត្តក្នុងក្រុងយើងពួកអត់បានចុះបញ្ជីទេវត្តក្នុងក្រុងអត់បានចុះបញ្ជីច្រើនបាទធ្វើយ៉ាងមិនកើតទៅយ៉ាងកើតទេតែខ្ញុំទៅដឹងថាភាសាទំនាស់ចំនួនចេះថាសូមដោះស្រាយមិនដោះស្រាយគឺមិនបានទេបាទហើយមានបញ្ហាមួយចំនួនដែលថាកន្លែងខ្លះក៏ត្រូវការសម្បទានពីព្រះអង្គដែរពីព្រះអង្គដែរចឹងមកថាពិនិត្យតាមករណីនីមួយៗបាត់ទៅមិនមែនបានន័យថាកន្លែងខ្លះព្រះអង្គយកទៅត្រូវទាំងអស់កន្លែងខ្លះបងប្អូនប្រជាពលរដ្ឋត្រូវទាំងអស់តែធ្វើម៉េចដំណោះស្រាយយកនយោបាយឈ្នះឈ្នះមួយឲ្យចប់រឿងបើមិនចឹងវាទុកអាងដំរីរហូត20 30ឆ្នាំដល់នឹងអត់បានទេខិតខំដោះស្រាយធ្វើម៉េចឲ្យចប់រឿងចប់រឿងហើយហ្នឹងគឺយើងមានគណៈកម្មការសិល្បៈថ្នាក់ស្រុកថ្នាក់ខេត្តបន្តទៅអត់ចប់យើងធ្វើតាមចប់ទេឲ្យតែយើងមានឆន្ទៈដោះស្រាយថាក្នុងវត្តណាក៏ចូលជីទៅបានដែរសត្វភ្នំកណាមនឹងដែរតែកណាមនៅក្មេងៗក៏ស្ដាប់ទៅដែរបើមិននឹងភ្នំអីទៀតមកវត្តឲ្យវាវាមិនណាស់អីហើយអានេះមើលទៅតែមិនគាត់ថាត្រូវការចាំបាច់ប្រាប់មកខ្ញុំដាក់សំណើទៅឲ្យដល់មកបាក់យករដ្ឋមន្ត្រីរដ្ឋមន្ត្រីទូងដែរទៅដើម្បីលោកស្នើសុំមកថាបាក់ធ្វើម៉េចស្អីក៏ដោយត្រូវតែមានដំណោះស្រាយមិនអាចអត់ដំណោះស្រាយបានទេឬជាអនុក្រឹត្យខែរក្សាតំបន់ភ្នំឬយ៉ាងម៉េចមិនគឺមានតអីទេបាទយើងធ្វើបានត្រូវតែមានដំណោះស្រាយកន្លែងគ្រប់កន្លែងអស់ត្រូវមានដំណោះស្រាយក៏ខ្ញុំសូមប្រាប់ចាស់ទៅលោកប្រធានមន្ទីរថែមប៉ុណ្ណឹងឲ្យខិតខំយកចិត្តទុកដាក់ចំពោះបញ្ហានេះនេះហើយសម្រាប់ថ្ងៃនេះទូពេលបង្គំសូមខមាទោសព្រះអង្គដោយសារមានន័យវែងឆ្ងាយក្រៅពីរឿងបើកអនុស្សាវរីយ៍ណាសារបានជួបជុំព្រះអង្គវណ្ណាព្រះអង្គទៅតានិយាយសិតតែជាអ្នកមានវោហារព្រះអង្គជួនកាលព្រះអង្គទៅទេសនាផ្សេងៗពីរឿងគ្រឿងញៀនរឿងចរាចរណ៍រឿងអីបងប្អូនប្រជាពលរដ្ឋពុទ្ធបរិស័ទយើងជឿខ្ញុំកណាជួនកាលទៅនិយាយគេទៅជឿមកនេះព្រះអង្គមិនដែលដែលទេខ្លាចមុខព្រះអង្គទៅនិយាយក៏ជឿឲ្យជួយចៅចៅក៏បន្តទៀតទៅបានទាំងអស់គ្នាធូរតិចទូបារម្ភណាអង្គសម្រាប់គឺមានបារម្ភណាមិនមែនមិនបារម្ភទេបារម្ភឲ្យយើងត្រូវតែចូលរួមដើម្បីធ្វើម៉េចឲ្យបានល្អសម្រាប់បាត់ដំបងយើងទាំងវិស័យពុទ្ធចក្រនិងវិស័យអាណាចក្រ ហើយចង់បញ្ចប់នេះគឺជាពេលដងទៀតទូព្រះបង្គំខ្ញុំប្រកាសណាសូមគោរពថ្លែងអរគុណជាចុងបំផុតចំពោះព្រះវត្តមានដ៏ថ្លៃថ្លាសម្ដេចព្រះមហាសង្ឃរាជសម្ដេចព្រះជាគណៈព្រះមន្ត្រីសង្ឃគ្រប់ព្រះអង្គដែលគ្រប់ព្រះអង្គដែលមានវត្តមានទីនេះដែលនិយាយទាំងអស់ដែលមានវត្តមានទីនេះបានជាឱកាសមកក្នុងកម្មវិធីបើកផ្សព្វផ្សាយខ្លឹមសារឬសម្វចរៈមហាសន្និបាតមន្ត្រីសង្ឃទូទាំងប្រទេសលើកទី32ក្រោមព្រះជាធិបតីពងពោះរបស់សម្ដេចព្រះសង្ឃរាជទូបង្គំសូមគេពោជូនពោសម្ដេចដោយគុណព្រះអង្គតើយើងអស់សូមប្រកបដោយពុទ្ធពោ4ប្រការអាយុវណ្ណៈអបលៈ8ភ្លៀងសិលាសូមអរគុណសូមអរគុណ។